សម្រាប់បងប្អូនដែលស្ទូងស្រូវដោយម៉ាស៊ីនឬក៏មានម៉ាស៊ីនស្ទូងស្រូវរួចហើយតែចង់បានបទពិសោធន៍ជាក់ស្ដែងក្នុងការស្ទូងស្រូវដែលមានបច្ចេកទេសល្អនិងមានប្រសិទ្ធភាពខ្ពស់នោះគឺអាចអញ្ជើញមកសហគមន៍ជាលាអភិវឌ្ឍដែលមានទីតាំងនៅក្នុងភូមិជាលាឃុំជាលាស្រុកបាធាយខេត្តកំពង់ចាមបានបងប្អូនបានឃើញនេះគឺជាស្រែដែលបានរៀបចំរួចរាល់សម្រាប់ត្រៀមស្ទូងនៅជាបទពិសោធន៍ក៏ដូចជាការដែលបានអនុវត្តកន្លងមករបស់សហគមន៍ការរៀបចំដីផុសគាត់បានស្អាតល្អបាទហើយដោយដែលឃើញនេះគឺដីដែលគាត់ធ្វើល្អបងប្អូនអាចសង្កេតមើលថាដីមានភាពស្មើបាទហើយបើយើងនិយាយពីទឹកការដកផុសទឹកហ្នឹងគឺទៅតាមកម្ពស់ទឹកដែលយើងកម្រិតថាឲ្យវានៅត្រឹមម៉ានត្រឹមម៉ានបាទហើយជាក់ស្ដែងនៅពេលដែលកម្រិតតែវាល្អគឺយើងបញ្ចេញបញ្ចូលទឹកទៅគឺបានល្អបាទហើយអ្វីដែលសំខាន់បំផុតហ្នឹងគឺការគ្រប់គ្រងទឹកក៏ដូចជាការប្រើប្រាស់ជីបានធ្វើឲ្យជីអាចហូរទៅដល់គ្រប់គុម្ពបាទឬក៏គ្រប់ដើមនៃស្រូវដោយធ្វើឲ្យស្រូវហ្នឹងអាចទទួលបានទិន្នផលល្អនាពេលអនាគតបាទជៀសវាងការដែលមានកន្លែងខ្លះទាបកន្លែងខ្លះខ្ពស់ហើយជីមិនអាចទៅដល់នោះធ្វើឲ្យសំណាបរបស់យើងហ្នឹងគឺលូតលាស់មិនបានស្មើគ្នាជាមួយនឹងការដែលនឹងអាចទទួលទិន្នផលហ្នឹងមិនបានដោយការរំពឹងទុកផងដែរបាទនេះជាស្រែរបស់សហគមន៍ជាលាអភិវឌ្ឍដែលបានរៀបចំដីរួចហើយឥឡូវនេះកំពុងតែបង្ហូរទឹកចេញអឺដើម្បីឲ្យអស់ស្អែកគាត់ចាប់ដើមដំណើរការស្ទូងយកតែម្ដងបាទជាទូទៅការរៀបចំដីគឺយើងរស់ឲ្យបានស្អាតស្មើបញ្ចូលទឹកឲ្យបានលិចដីហើយនៅពេលដែលយើងចាប់ផ្ដើមស្ទូងមុនមួយថ្ងៃយើងបង្ហូរទឹកចេញបាទការធ្វើបែបនេះគឺដើម្បីអឺការពារកុំឲ្យមានស្មៅដុះបាទហើយជាក់ស្ដែងអឺដីដែលអាចស្ទូងទៅល្អដើមសំណាបត្រង់មិនលិចមិនបាក់គឺស្ថានភាពដីបែបនេះបាទគឺមានន័យថាដីដែលគោកហើយមានសភាពអឺស្អិតល្អបាទមិនមែនជាប្រភេទដីស្អិតទេប៉ុន្តែជាដីដែលស្អិតល្អដែលអាចធ្វើឲ្យសន្ទូងយើងឈររឹងមាំបានបាទ។